So I tell you a million tiny things that you have never known. It all gets tangled up inside, and I tell you a million little reasons I'm falling for your eyes. I just want to be where you are. It's such a strange thing to do. Sometimes I don't understand, but it always brings me back. សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍ត្រឡប់មកវិញ vlog ពេជ្រដ៏សែនយូររបស់ខ្ញុំសម្រាប់ vlog នេះដែរបាក់ក្បាលដំបូងគឺពួកយើងទៅលេង ski តកកតែទី ski តកកលើកហ្នឹងគឺជាលើកទី2សម្រាប់ខ្ញុំហើយដោយសារតែខ្ញុំធ្លាប់ទៅខាងយ៉ាពូលីជិះ ski តកកម្ដងដែរតែសម្រាប់គ្រួសាររបស់ខ្ញុំគឺពួកគាត់លើកទី1តែម្ដងដោយសារក្នុងហ្នឹងមានបងប្រុសបងស្រីហើយជាមួយបងថ្លៃរួមទាំងខ្ញុំផងដែរត្រូវលេង ski តកកអញ្ចឹងពួកយើងបានយកកាមេរ៉ាឲ្យប៉ាជួយថតឲ្យតោះទៅមើលទាំងអស់គ្នាតើប៉ាខ្ញុំគាត់ថតរបៀបមិនដែរអញ្ចឹងណាអានឹងជាទឹកដៃរបស់គាត់លើកទី1ហើយអត់ទេអ្នកទាំងអស់គ្នាកន្លែងនេះខ្ញុំមើលវីដេអូម្នាក់ឯងហើយឲ្យគ្រូសាមើលហើយគឺពិតជាល្អសើចមែនដោយសារប៉ាខ្ញុំគាត់ប្រាប់ផងគាត់ធ្វើកាយវិការផងហើយចឹងកាមេរ៉ាវាដេញតាមរូបភាពដែរនៅក្នុងនឹងដែរចឹងណាអ្នកទាំងអស់គ្នាចឹងពេលដែលអ្នកទាំងអស់គ្នាមើលទៅរៀងវល់មុខតិចណាអធិស្ឋានក៏បើចេះស្ដែងធ្លាប់ជិះស្គីតកកនឹងពីមុនមកដែរតែគ្រាន់តែខានជិះ2ឆ្នាំដល់មកជិះវិញមានអារម្មណ៍ថាអឺអត់ទេភ្លេចអស់ហើយឲ្យគ្រូអស់ហើយចប់ហើយដល់កន្លែងនេះខ្ញុំមួយបងប្រុសខ្ញុំជិះចរាយន្តឡើងទៅកន្លែងរៀងខ្ពស់បន្តិចសម្រាប់លេងស្គីទៅវារៀងសប្បាយជាងមុនតែកន្លែងនេះខ្ញុំសូមបញ្ជាក់តិចអ្នកទាំងអស់គ្នាគឺសម្រាប់អ្នកដែលអត់ធ្លាប់ចេះជិះស្គីពីមុនមកឯងតែបើសិនជាសម្រាប់អ្នកដែលចេះជិះស្គីស្រាប់គឺគាត់នៅកន្លែងមួយទៀតចឹងណាឥឡូវបងប្រុសខ្ញុំខ្លាហានគាត់ទៅមុនខ្ញុំហើយចាំមើលអូខេអត់តែមានអារម្មណ៍ថាគាត់ស្ទាត់ជាងខ្ញុំគាត់លើកទី1ណាអ្នកទាំងអស់គ្នាដល់កន្លែងនេះឡើងគេសាលេខខ្សែកើតផ្លេចមើលខាងមុខពីផ្លេចចាប់ប្រាំងចាំមើលតិចទៀតដល់ខ្ញុំម្ដងអ្នកទាំងអស់គ្នាចាំមើលសាច់អ្នកដែលធ្លាប់ហ៊ានជិះស្គីពីមុនណាអើយដួលណាស់ណាញខ្លាំងតែដួល3ដងអ្នកទាំងអស់គ្នាដួលហើយឡើងទៅលើវិញដួលហើយឡើងទៅលើវិញហើយចុងក្រោយដល់បងថាដល់ម៉ោងហើយបានចុះមកអូខេចុះមកថតរូបតិចតួចជុំគ្នាហើយយើងក៏ទៅកន្លែងមួយទៀតឥឡូវនេះយើងកំពុងតែតាមផ្លូវទៅមហាកំផែងដែលគេហៅថាឆាងឆឹងសម្រាប់ឆាងឆឹងឬក៏មហាកំផែងដែលយើងបានមកលើកនេះគឺជីយ៉ុងគួនឆាងឆឹងសម្រាប់ខ្ញុំផ្ទាល់គឺអត់មានអីប្លែកប្រហែលទេដោយសារតែខ្ញុំធ្លាប់នៅបៃជីងស្រាប់ហើយខ្ញុំធ្លាប់ទៅឆាងឆឹងដល់ទៅ3ដងទៅជីយ៉ុងគួនមួយហើយជាមួយនឹងទៅប៉ាតានីមួយចឹងណាសម្រាប់អ្នកដែលមានបំណងចង់មកលេងមហាកំផែងខ្ញុំណែនាំឲ្យអ្នកទាំងអស់គ្នាមកខែ10ឬក៏ខែ11ដែលជារដូវស្លឹកឈើជ្រុះវិញអ្នកទាំងអស់គ្នាដោយសារតែទេសភាពនៅនឹងគឺវាស្អាតជាងពេលរដូវធ្លាក់ព្រិលចឹងណាអ្នកទាំងអស់គ្នាតែជាក់ស្ដែងពួកខ្ញុំមកនេះហ្នឹងគឺមកសំដៅទៅលេងព្រិលអីចឹងវាញូប៉ុណ្ណឹងគឺអាចទទួលយកបានតែផលវិបាកក្នុងការឡើងឆាងឆឹងពេលដែលរដូវធ្លាក់ព្រិលគឺវាយើងទៅជាក់តិចអ្នកទាំងអស់គ្នាជាក់ស្ដែងគឺដែកដែលយើងត្រូវកាន់ឡើងទៅពីមួយដំណាក់កាលទៅដំណាក់កាលគឺវាទៅជាក់មែនតែនបើសិនជាអត់ពាក់សមដៃទេគឺពិបាករៀងពិបាកខ្លាំងដល់កន្លែងនេះអ្នកទាំងអស់គ្នាគឺចាប់ផ្ដើមហត់ហើយត្រឹមតែដំណាក់កាលទី2ទេ
ទាំងហក់មែនតើអ្នកទាំងអស់គ្នាទាំងហក់យកហ្មងទោះបីជាយើងឥឡូវមកខែត្រជាក់ឬក៏រដូវធ្លាក់ព្រិលក៏ដោយតែក៏មិនប្រកាសថាមានធ្លាក់ព្រិលរាល់ថ្ងៃដែរអ្នកទាំងអស់គ្នាដោយជាក់ស្ដែងនៅកន្លែងឆាងឆឹងដែលយើងពុំឈរឥឡូវហ្នឹងគឺព្រិលបានធ្លាក់ប្រហែលជាខ្ទង់ 3-4 ថ្ងៃមុនហើយអញ្ចឹងវានៅសល់ឃើញព្រិលដែលនៅជាប់នៅដាក់នៅកន្លែងតាមព្រៃឈើអញ្ចឹងអ្នកទាំងអស់គ្នាតែបើជាក់ស្ដែងឲ្យទៅឃើញព្រិលច្រើនអត់ទេអ្នកទាំងអស់គ្នាលើកត្រាតែវាសំណាងដែរតាមថ្ងៃដែលយើងអត់ថាយើងមកថ្ងៃចាំប៉ះចាំធ្លាក់ព្រិលគឺវាបានមើលចឹងណាតែនេះខ្ញុំទៅសារប៉ាខ្ញុំនិយាយមែនក្មេងៗណាជាន់ទី2អីហ្នឹងគឺបាក់ស្បែកហើយគឺឈប់ហើយតែប៉ាខ្ញុំគាត់ឡើងដល់ជាន់ទី6ដំណាក់កាលទី6អើយខ្លាំងជាងក្មេងទៀតអូខេទាំងអស់នេះគឺជាទស្សនវិជ្ជាឈៀងគួនឆាំងឆឹងនៅរដូវធ្លាក់ព្រិលចុងក្រោយយើងក៏បានថតរូបជុំគ្នាប្រហែលស្លឹកហើយក៏ទៅបន្តកន្លែងនោះទៀតកន្លែងដែលយើងត្រូវទៅបន្តនោះគឺ Stade Olympic ដែលនៅប្រចាំរាជធានីប៉េកាំងពេលពួកយើងមកដល់ល្មមចំពេលថ្ងៃលិចយើងក៏បានថតរូបជុំគ្នាប្រហែលស្លឹកហើយក៏ត្រឡប់ទៅស្ថានភាពវិញអូខេ vlog ពេជ្រថ្ងៃទី1មានតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នា see you vlog ពេជ្រថ្ងៃទី2អ្នកទាំងអស់គ្នាសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍ការត្រឡប់មកវិញនៃ vlog ពេជ្រថ្ងៃទី2សម្រាប់ថ្ងៃនេះដែរកន្លែងដំបូងដែលពួកយើងត្រូវទៅលេងគឺវាំងដែលគេហៅថាគូកង天安门ប៉ុន្តែមុននឹងចូលក្នុងវាំងយើងត្រូវឆ្លងកាត់ដងវិថីធានអានមុនសិននៅកន្លែងនេះយើងថតរូបជុំគ្នាសិនហើយបានបន្តដំណើរទៅក្នុងវាំងដូច្នេះដើម្បីបានទៅដល់គូកងឬក៏គូកងប្អូនគាត់ដែលជាសារមន្ទីរនៃរាជវាំងយើងត្រូវឆ្លងកាត់ផ្លូវក្រោមដីជាមុនសិនអ្នកទាំងអស់គ្នាពេលដែលយើងឆ្លងកាត់ផ្លូវក្រោមដីហើយបានយើងបានមកដល់ច្រកនៃរាជវាំងដែលជាសារមន្ទីរចំពោះថ្ងៃដែលពួកយើងទៅគឺចំថ្ងៃអង្គារអ្នកទាំងអស់គ្នាគឺថ្ងៃទី1ក្នុងមួយសប្តាហ៍ដែលពួកគាត់ធ្វើការដោយសារតែថ្ងៃច័ន្ទគឺគេអត់ទទួលភ្ញៀវទេសចរចូលមកទស្សនាអ្នកទាំងអស់គ្នាជាក់ស្ដែងថ្ងៃដែលពួកខ្ញុំទៅគឺចំថ្ងៃធ្វើការអ្នកទាំងអស់គ្នាអញ្ចឹងភ្ញៀវទេសចរគឺមិនសូវជាច្រើនប្រហែលដែរអាចទទួលយកបានអញ្ចឹងអ្នកទាំងអស់គ្នាតែបើសិនជាអ្នកទាំងអស់គ្នាចង់មកលេងនៅចុងសប្តាហ៍គឺអាចនឹងមានភ្ញៀវទេសចរច្រើនពិបាកក្នុងការថតរូបបន្តិចអ្នកទាំងអស់គ្នាឥឡូវពួកយើងបានចូលទៅដល់ក្នុងវាំងហើយអ្នកទាំងអស់គ្នាឃើញហៀងមនុស្សច្រើនអញ្ចឹងតែជាក់ស្ដែងគឺប្រៀបធៀបពីមុនដែលខ្ញុំធ្លាប់បានទៅគឺចំនួនមនុស្សប៉ុណ្ណឹងគឺវាអត់ច្រើនទេអ្នកទាំងអស់គ្នាអាចថតរូបបានគួរសមដែរអត់ឃើញតែក្បាលមនុស្សអញ្ចឹងអ្នកទាំងអស់គ្នាម្យ៉ាងទៀតសំណាងដែរអ្នកទាំងអស់គ្នាថ្ងៃដែលពួកខ្ញុំទៅគឺមេឃបើកស្រឡះល្អគឺវាអត់មានអាប់ដល់អញ្ចឹងទៅវាអំណោយផលក្នុងការថតរូបបានស្អាតជាងមុនអញ្ចឹងអ្នកទាំងអស់គ្នាកន្លែងនេះបងប្រុសខ្ញុំគាត់ឃើញជនជាតិចិនមកស្ទាបដើម្បីទទួលបានលាភសំណាងគាត់មកស្ទាបដែរអ្នកទាំងអស់គ្នាសម្រាប់ខ្ញុំផ្ទាល់គូកងឬក៏វាំងខ្ញុំបានមកលេងចំនួន4ដងទាំងលើកនេះហើយអ្នកទាំងអស់គ្នាតែលើកនេះពិសេសជាងមុនគឺបាននាំគ្រួសារមកលេងផ្ទាល់ចឹងអ្នកទាំងអស់គ្នាដោយសារតែពីមុនគាត់ធ្លាប់ឃើញតែតាមរយៈដែលយើងវីដេអូខលមើលតាមជាក់ស្ដែងចឹងអ្នកទាំងអស់គ្នាតែថ្ងៃលើកនេះមានឱកាសបានមកលេងជុំគ្នាផ្ទាល់មើលឃើញទស្សនវិជ្ជាជាក់ស្ដែងនៅក្នុងនោះដោយសារតែឥឡូវជារដូវធ្លាក់ព្រិលចឹងទឹកដែលនៅក្រោមស្ពានគឺកកអស់អ្នកទាំងអស់គ្នាដោយសារតែអាកាសធាតុឥឡូវគឺនៅក្រោម0 អង្សាអត់ទេអ្នកទាំងអស់គ្នាចូលចិត្តអាកាសធាតុ winter ខ្លាំងដោយសារតែទោះយើងដើរលុយមិនក៏យើងអត់ងាយហត់ដែរអ្នកទាំងអស់គ្នាសាកតែយើងសម័យថាយើងដើរនៅរដូវក្តៅ10គីឡូយើង2គីឡូហ្នឹងគឺធំលេងបានហើយតែនៅនេះខ្ញុំដើរ10គីឡូមួយថ្ងៃក៏អត់ចេះហត់ដែរអ្នកទាំងអស់គ្នាដោយសារអាកាសធាតុអំណោយផលដែរចឹងណាអ្នកទាំងអស់គ្នាthôi ba mình tí sao hai Beijing
អូខេឥឡូវយើងដល់ម៉ោងត្រូវចាក់ចេញពីវាំងហើយអញ្ចឹងកន្លែងបន្ទាប់ដែលយើងត្រូវទៅនេះគឺកន្លែងញ៉ាំអីសម្រាប់បាយថ្ងៃនេះដែរគឺយើងមកហូបស៊ុបបែបឡៅប៉េជីងហកគួរអ្នកទាំងអស់គ្នាចឹងពួកខ្ញុំបានញ៉ាំស៊ុបរួចរាល់ហើយអ្នកទាំងអស់គ្នាហើយខាងយ៉ាយក៏គេទុកពេលឲ្យពួកយើងដើរ relax freestyle រៀងខ្លួនដែរអ្នកទាំងអស់គ្នាចឹងខ្ញុំក៏បាននាំគ្រួសារជារថភ្លើងមកលេងខាងធានឋានដោយសារតែវាចិត្តកន្លែងដែលគេណាត់ជួបពេលយប់វិញដែរចឹងអ្នកទាំងអស់គ្នាសម្រាប់សបតដែលចូលធានឋានគឺខ្ញុំទៅទិញផ្ទាល់អ្នកទាំងអស់គ្នាវាអត់ពិបាកកក់ដូចទៅគូកងវាំងទេអ្នកទាំងអស់គ្នាយើងទៅដល់ទិញយកស្រាប់ហ្មងក៏បានដែរជាក់ស្ដែងគ្នាខ្ញុំ8នាក់ទាំងអស់គ្នាតែក្នុងនោះមានមនុស្សចាស់3នាក់អញ្ចឹងគេអត់គិតថ្លៃសបុតដែរអ្នកទាំងអស់គ្នាកន្លែងនេះពួកគាត់ចូលមកដល់ភ្លាមលាន់មកថាអូស្អាតមែនរបៀបថាកន្លែងហ្នឹងគឺស្អាតជាងគេដែលគាត់ដើរនៅក្នុងប៉ៃជីងអញ្ចឹងណាដោយសារជាក់ស្ដែង architect សំណង់របស់ខាងធានឋានគឺវាមើលទៅ clean អ្នកទាំងអស់គ្នាហើយវាស្អាតអញ្ចឹងណាអ្នកទាំងអស់គ្នាដូចអង្គរវត្តរបស់យើងអញ្ចឹងពេលដែលយើងមើលទៅវាចាប់ភ្នែកហើយស្អាតហើយវិញ្ញាណនៅហ្នឹងគឺវាត្រជាក់ភ្នែកហ្មងអ្នកទាំងអស់គ្នាដោយជាក់ស្ដែងធានឋានជាកន្លែងបន់ស្រន់សម្រាប់អាទិទេពតែវាក៏ជាកងវាអ្នកទាំងអស់គ្នាអញ្ចឹងពេលដែលផ្លូវដើរទៅនៅតាមសួនច្បារហ្នឹងគឺក៏វា relax មួយយ៉ាងដែរអ្នកទាំងអស់គ្នាបែបឈៀលស្ដាប់ឮរៃយំអីចឹងណាទាំងអស់គ្នាជាស្ដែងម៉ោងដែលពួកខ្ញុំមកគឺល្បាក់ម៉ោង7ថ្ងៃលិចចឹងណាអ្នកទាំងអស់គ្នាអញ្ចឹង venue ដែលពួកយើងឃើញបែប venue sunset ថ្ងៃលិចអីចឹងណាអ្នកទាំងអស់គ្នានិយាយទៅទេសភាពបែបហ្នឹងហើយអាកាសធាតុបែបហ្នឹងបើឲ្យខ្ញុំដើរ10គីឡូដីក៏ខ្ញុំអត់ហត់ដែរអ្នកទាំងអស់គ្នាគឺឈៀលមែនតើអូគាត់លឺគេថាអត់ថតសងកៅភ្នែកពិឃាតហ្មងអ្នកទាំងអស់គ្នាបើសិនជាអ្នកគេមានកម្រងមកលេងធានឋានកងវៀនអីអ្នកទាំងអស់គ្នាខ្ញុំណែនាំឲ្យអ្នកទាំងអស់គ្នាមកលេងខ្ទង់ល្បាក់ម៉ោង3ទៅអ្នកទាំងអស់គ្នាបាននៅមើលថ្ងៃលិចពេញភ្នែកអ្នកទាំងអស់គ្នាដោយសារវីដេអូថ្ងៃលិចនេះគឺស្អាតមែនតើអ្នកទាំងអស់គ្នាគឺថតមកឈូភៀនហ្មងកន្លែងនេះអ្នកទាំងអស់គ្នាឃើញសមាជិកគ្រួសារខ្ញុំកំពុងប្រវត្តិនេះគឺដើម្បីបួងសួងគេថាប្រវត្តិ3ដងទៅបួងសួងសំណាងល្អអីចឹងណាអ្នកទាំងអស់គ្នាឧទាហរណ៍ទាំងអស់នេះគឺជាប្លង់ដែលយើងបានចាប់ថតនៅក្នុងធានឋានកងវាណាអ្នកទាំងអស់គ្នាអូខេឥឡូវក៏ដល់ម៉ោងដែលយាយណាត់ជុំគ្នាវិញហើយអ្នកទាំងអស់គ្នាហើយថ្ងៃហ្នឹងម្ហូបដែលយើងត្រូវហូបនោះគឺប៉េជីងខោយ៉ាដែលគេហៅថាទាខ្វៃប៉េកាងអ្នកទាំងអស់គ្នាក្នុងម្ហូបដែលគេបានរៀបចំពួកខ្ញុំក៏បានកំងម្ហូប2-3មុខថែមទៀតដែរដូចជាម្ហូបប្រចាំតំបន់គេដូចជាប៉េជីងចាចាំងមានហើយជាមួយនឹងចៅជឿអូខេកាត់មកដល់កន្លែងនេះក៏ពិតពួកខ្ញុំបានទៅស្ថានភាពម្ដងហើយដើម្បីដូរកៅអៅហើយចេញមកដើរលេងយប់ឡើងខ្លួនឯងចឹងណាអ្នកទាំងអស់គ្នាដោយធ្វើដំណើរតាមរថភ្លើងក្រោមដីអ្នកទាំងអស់គ្នាហើយកន្លែងដែលខ្ញុំនាំគ្រួសារខ្ញុំមកលេងហ្នឹងគឺនៅឈៀនមិនអ្នកទាំងអស់គ្នាដោយសារកន្លែងហ្នឹងជាកន្លែងដែលមានលក់វត្ថុអនុស្សាវរីយ៍ហើយជាមួយកន្លែងហូបអីដែរចឹងណាអ្នកទាំងអស់គ្នាមាន street food តិចតួចនៅនឹងដែរចឹងណាអ្នកទាំងអស់គ្នា
ការប៉ាត់មានកន្លែងហូបអីច្រើនណាស់អ្នកទាំងអស់គ្នាមាន street food ច្រើនតែជាក់ស្ដែងដោយសារតែមុនហ្នឹងពួកយើងបានហូបអីច្រើននឹងតាំងពោះហើយដល់ចឹងទៅគឺបានតែមើលទេដាក់អត់ចូលទេអ្នកទាំងអស់គ្នាសម្រាប់អ្នកដែលចង់មកឈៀនម៉ាន់គឺអាចមកទិញវត្ថុអនុស្សាវរីយ៍នៅកន្លែងនេះបានហ្នឹងគឺវាសម្បូរបែបច្រើនដែរនិយាយទៅថាឆ្អែតហើយតែដើរកាច់កន្លែងសាច់អាំងនេះឈ្ងុយពេកក៏ទិញម្នាក់មួយចង្កាក់ហូបទៅនិយាយទៅបងនឹងក៏ឃើញផឹកកាជាងរបស់មីសៀស្អាតដល់ចឹងទៅក៏មកដល់ចឹងក៏ផឹកទៀតអូខេដោយសាររៀងយប់ដែរចឹងអ្នកទាំងអស់គ្នាចឹងយើងក៏ដល់ពេលត្រឡប់ទៅស្ថានភាពវិញដែរតែមុនពេលទៅវិញយើងក៏បានថតរូបបបោះពីរប៉ុស្តិ៍ហើយក៏បានហៅតាក់ស៊ីត្រឡប់ទៅវិញចឹងអ្នកទាំងអស់គ្នាឥឡូវយើងកំពុងតែនៅចំណតខាងក្រុងដើម្បីចាំតាក់ស៊ីមកទទួលដោយសារយើងចង់ celebrate birthday របស់ប៉ាដល់ចឹងទៅក៏យើងឆ្លៀតទិញនំ cake milk tea ឬក៏ strawberry មក celebrate ជាមួយគ្នាចឹងណាអ្នកទាំងអស់គ្នាអូខេនេះគឺជាសកម្មភាព3យប់3ថ្ងៃរបស់ពួកយើងនៅប៉ៃជីងអ្នកទាំងអស់គ្នាជួបគ្នាម្ដងទៀតនៅដំណើរកំសាន្តផ្សេងៗទៀត Goodbye